អាយដាមនេតភត្រាការបម្រើសេវាសាធារណៈប្រកបដោយគុណភាពនិងប្រសិទ្ធភាពឆាប់រហ័សជូនដល់សាធារណជនជាកិច្ចការអន្តរជាតិមួយរបស់ក្រសួងព័ត៌មានការបម្រើសេវាសាធារណៈប្រកបដោយគុណភាពនិងប្រសិទ្ធភាពឆាប់រហ័សជូនដល់សាធារណជនជាកិច្ចការអន្តរជាតិមួយរបស់ក្រសួងព័ត៌មាននេះជាការគូបញ្ជាក់របស់អាយដាមនេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មាននារសៀថ្ងៃទី22ខែកក្កដាឆ្នាំ2024ក្នុងឱកាសដែលអាយដាមបានដឹកនាំកិច្ចប្រជុំដើម្បីធ្វើបច្ចុប្បន្នភាពគម្រោងសេវាសាធារណៈរបស់ក្រសួងព័ត៌មាននៅទីស្តីការក្រសួងព័ត៌មានអាយដាមរដ្ឋមន្ត្រីបានថ្លែងថាយើងចាំបាច់ត្រូវខិតខំប្រឹងប្រែងក្នុងការផ្តល់សេវាសាធារណៈឲ្យបានទាន់ពេលវេលានិងគ្មានភាពស្មុគស្មាញតាមរយៈការពន្យល់នីតិវិធីនិងបង្កភាពងាយស្រួលដល់អ្នកស្នើសុំសេវាអាយដាមរដ្ឋមន្ត្រីនីភត្រាបានគូបញ្ជាក់ថាក្រសួងព័ត៌មានបាននឹងកំពុងពង្រឹងការគ្រប់គ្រងនិងការផ្តល់សេវាសាធារណៈរបស់ក្រសួងដើម្បីបង្កើនប្រសិទ្ធភាពផ្តល់សេវាក៏ដូចជាដើម្បីពង្រឹងការងារគ្រប់គ្រងវិស័យព័ត៌មាននិងសន្តិសុខនៅកម្ពុជាឲ្យបានកាន់តែរឹងមាំបន្ថែមទៀតពិសេសការគ្រប់គ្រងការចេញបានសម្គាល់អត្តសញ្ញាណអ្នកសារព័ត៌មានជាដើមក្រសួងព័ត៌មានបានដាក់ឲ្យដំណើរការច្រកចេញចូលតែមួយរបស់ខ្លួននៅខែធ្នូឆ្នាំ2023កន្លងទៅនេះជាមួយការបន្តធ្វើការកែតម្រង់លើការផ្តល់សេវាសាធារណៈឲ្យល្អប្រសើរក្រសួងព័ត៌មានបានផ្តល់សេវាមួយចំនួនរួមមានការផ្តល់អាជ្ញាប័ណ្ណផ្នែកសារព័ត៌មានការផ្សព្វផ្សាយពាណិជ្ជកម្មការគ្រប់គ្រងការផ្សព្វផ្សាយពាណិជ្ជកម្មតាមប៉ាណូអាស្វីរងពុំជាដើម